bạn ơi. បងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូស្រាវជ្រាវទឹកមាត់របស់ខ្ញុំថ្ងៃនេះយើងមកញ៉ាំភ្លាក្តាមបងប្អូននេះក្តាមអីនេះទឹកត្រីបងប្អូនអត់ចោលទឹកត្រីកោះកុងហើយបងប្អូនជួយមកញ៉ាំជុំមួយខ្ញុំទាំងអស់គ្នាបងប្អូនភ្លុកមួយសិន ញ៉ាំបងប្អូន Chia cho hào chiết bằng bóng Thank you.
bạn bong pha ôn là lời chạy đây và năng ba này là lời chụp điệp bong pha ôn chụp hình ở video cao hơi bong pha ôn.